បាទសូមគោរពជំរាបសួរទៅដល់ប្រិយមិត្តដែលកំពុងតែទស្សនាវីដេអូបំណិនជីវិតជាទីមេត្រីវីដេអូថ្ងៃនេះយើងនឹងនាំនៅអាហារចំនួន5មុខដែលល្អខ្លាំងសម្រាប់តាក់ទងទៅនឹងសុខភាពខួរក្បាលនិងការចងចាំខួរក្បាលជាផ្នែកមួយដ៏សំខាន់មិនថាក្មេងមិនថាចាស់បើគ្នាយើងចេះថែរក្សាសុខភាពខួរក្បាលបានល្អមិនត្រឹមតែជួយដល់ការចងចាំប៉ុណ្ណោះទេចំពោះបងប្អូនវិញគឺកាន់តែរៀនពូកែចំណែកគ្នាយើងដែលវ័យក្មេងគឺអាចធ្វើឲ្យការងារនឹងកាន់តែឆ្លាតវៃហើយចាស់វិញគឺអាចជៀសផុតពីជំងឺជាច្រើនជាពិសេសគឺជំងឺចាស់វង្វេងតែម្ដងវីដេអូមួយនេះគឺនឹងណែនាំនៅកំពូលអាហារ5មុខដែលជួយទៅដល់ប្រព័ន្ធខួរក្បាលនិងការចងចាំបានល្អបាទទី1គឺត្រីសម្បូរខ្លាញ់បើនិយាយពីសុខភាពខួរក្បាលត្រីសម្បូរខ្លាញ់ត្រូវចាត់ទុកជាកំពូលអាហារដំបូងបង្អស់សម្រាប់យើងពិចារណាដោយក្នុងនោះមានដូចជាត្រីសាល់ម៉ុនបាទត្រីត្រូតស្រដៀងទៅនឹងត្រីព្រួលហើយនឹងត្រីសាឌីនជាដើមពីព្រោះពពួកត្រីទាំងនេះសម្បូរអាស៊ីតខ្លាញ់អូមេហ្គា3គ្នាយើងត្រូវដឹងថា 60% នៃខួរក្បាលយើងទាំងមូលគឺជាសារធាតុខ្លាញ់នៅក្នុងនោះពាក់កណ្ដាលគឺអាចជាប្រភេទខ្លាញ់អូមេហ្គា3ដែលនាំឲ្យខ្លាញ់នេះសំខាន់ខ្លាំងសម្រាប់សុខភាពខួរក្បាលយើងដែលអាចជៀសផុតអំពីជំងឺចាស់វង្វេងបានទៀតផងការសិក្សាមួយរកឃើញថាអ្នកចូលចិត្តញ៉ាំត្រីដុតឬក៏ត្រីអាំងគឺមានសារធាតុពណ៌ប្រភេទច្រើននៅក្នុងខួរក្បាលដោយសារធាតុនេះមានផ្ទុកកោសិកាសរសៃប្រសាទជាច្រើនដែលគ្រប់គ្រងការសម្រេចចិត្តការចងចាំនិងអារម្មណ៍បានល្អទៀតផងទី2គឺកាហ្វេញ៉ាំកាហ្វេនៅពេលព្រឹកធ្វើឲ្យយើងមានអារម្មណ៍ស្រស់ស្រាយហើយសារធាតុសំខាន់បំផុតទាំងពីរនៅក្នុងកាហ្វេគឺជាតិកាហ្វេអ៊ីននិងជាតិប្រឆាំងអុកស៊ីតកម្មដែលល្អខ្លាំងសម្រាប់ខួរក្បាលពីព្រោះសារធាតុទាំងនេះអាចជួយយើងបង្កើនការប្រុងប្រយ័ត្ននិងធ្វើឲ្យអារម្មណ៍ស្រស់ស្រាយនិងផ្ចង់អារម្មណ៍បានល្អផឹកកាហ្វេក្នុងកម្រិតត្រឹមត្រូវរយៈពេលយូរឆ្នាំអាចជួយកាត់បន្ថយកត្តាប្រឈមនឹងជំងឺសរសៃប្រសាទជាច្រើនដែលរាប់បញ្ចូលទាំងជំងឺចាស់វង្វេងផងដែរចំណុចទី3គឺផ្កាខាត់ណាខៀវផ្កាខាត់ណាខៀវស្ថិតនៅក្នុងចំណោមកំពូលបន្លែល្អមែនទែនចំពោះសុខភាពរបស់យើងដោយសារសម្បូរសារធាតុប្រឆាំងអុកស៊ីតកម្មនិងវីតាមីនជាច្រើនទៀតត្រឹមផ្កាខាត់ណាខៀវ91ក្រាមគឺមានវីតាមីន K ដល់ទៅ 100% នៃតម្រូវការប្រចាំថ្ងៃរបស់រាងកាយយើងហើយវីតាមីនរលាយនៅក្នុងខ្លាញ់ប្រភេទនេះក៏ជាសារធាតុចម្បងដើម្បីបង្កើតទៅជាជាតិស្វីហ្គូលីពីតដែលជាទម្រង់ខ្លាញ់មួយប្រភេទនៅក្នុងខួរក្បាលដែលមានក្នុងកោសិកាក្រាស់ៗនៃខួរក្បាលការសិក្សាជាច្រើនរកឃើញថាក្មេងជំទង់ញ៉ាំវីតាមីន K ច្រើនជួយឲ្យការចងចាំបានល្អរីឯអាហារទី5វិញគឺផ្លែក្រូចដូចយើងនឹងស្រាប់ហើយក្រូចជាផ្លែឈើសម្បូរវីតាមីនបំផុតជួយសុខភាពរាងកាយទាំងមូលបានច្រើនណាស់ក្នុងខួរក្បាលក៏អាចជួយឲ្យខួរក្បាលធ្វើការកាន់តែល្អដូចគ្នាហេតុផលដែលយើងថាក្រូចជួយឲ្យខួរក្បាលបានល្អព្រោះវីតាមីន C ដែលស្ថិតនៅក្នុងផ្លែក្រូចវាគឺជាសារធាតុសំខាន់មួយដែលជួយការពារបញ្ហាធ្លាក់ទឹកចិត្តនិងអាចប្រយុទ្ធប្រឆាំងពពួក Radical Series ដែលជាភ្នាក់ងារបំផ្លាញកោសិកាខួរក្បាលយើងពិសេសវីតាមីន C ជួយឲ្យយើងក្មេងជាងវ័យទៀតផងចំណែកឯអាហារទី5វិញបាទគឺស៊ុតក៏ជាអាហារល្អចំពោះខួរក្បាលដែរដោយសារសម្បូរវីតាមីន B6 និង B12 អាស៊ីតហ្វូលិកពិសេសសារធាតុឈូលីនដែលជាសារធាតុចម្បងបង្កើតចេញជាអាស៊ីតឈូលីនជួយដល់ប្រព័ន្ធសរសៃប្រសាទឲ្យគ្រប់គ្រងអារម្មណ៍និងការចងចាំកាន់តែល្អបាទអរគុណដល់ប្រិយមិត្តដែលបានចំណាយពេលវេលាតាមដាននៅវីដេអូមួយនេះហើយខ្ញុំនឹងលើកយកនៅវីដេអូដែលមានប្រយោជន៍ផ្សេងៗទៀតដើម្បីចែកជូនទៅដល់ប្រិយមិត្តទាំងអស់បាទបើអ្នកពេញចិត្តនឹងវីដេអូនេះសូមជួយចុច like share ហើយនិង subscribe ផងដើម្បីទទួលបាននូវវីដេអូថ្មីៗមុនគេបាទអរគុណជួបគ្នានៅវីដេអូក្រោយៗទៀតសូមជម្រាបលា